គូស្នេហ៍របស់តារាចម្រៀងនាងប្រាក់សកុនលើកឡើងបែបនេះក្រោយដឹងថាលោកបានចាប់កំណើតថ្មីគណៈតារាចម្រៀងនាងគុនធាបានបញ្ជាក់ថាបងប្រុសរបស់ខ្លួនដែលបានទទួលមរណភាពដោយគ្រោះថ្នាក់ចរាចរណ៍កាលពីជិត3ឆ្នាំនោះបានចាប់កំណើតជាថ្មីឡើងវិញបានធ្វើឲ្យគូស្នេហ៍របស់តារាចម្រៀងរូបនេះបានសម្ដែងអារម្មណ៍រំភើបនិងលើកឡើងបែបនេះជាសាធារណៈនៅក្នុងបណ្ដាញសង្គមស្ដាប់ហើយពិតជាទុកចិត្តមិនបានគូស្នេហ៍របស់តារាចម្រៀងនាងប្រាក់សកុនតែងបង្ហាញអារម្មណ៍ស្រឡាញ់មិនអាចបំភ្លេចបានបើទោះជាដៃគូរបស់ខ្លួនបានលាចាកលោកដោយគ្មានថ្ងៃវិលត្រឡប់វិញក្តីប៉ុន្តែថ្មីៗនេះនាងបានបង្ហាញអារម្មណ៍រីករាយដោយដឹងថាលោកនាងប្រាក់សកុនបានចាប់កំណើតជាថ្មីគូស្នេហ៍តារាចម្រៀងនាងប្រាក់សកុនបាននិយាយថាខ្ញុំតែងតែរងចាំអ្វីមួយដែលគ្មានសង្ឃឹមតែការរងចាំនោះវាពិតជាស័ក្តិសមពិតជាគ្មានអ្វីនិយាយក្រៅពីពាក្យថារំភើបការលើកឡើងរបស់នារីរូបនេះបានធ្វើឲ្យមិត្តភ័ក្តិនៅក្នុងបណ្ដាញសង្គមមានការត្រេកអរចំពោះការវិលត្រឡប់ជាថ្មីរបស់តារាចម្រៀងនាងប្រាក់សកុនក្នុងជាថ្មីនេះគេចាំបានថាតារាចម្រៀងនាងប្រាក់សកុនបានទទួលមរណភាពដោយសារគ្រោះថ្នាក់ចរាចរណ៍កាលពីចុងឆ្នាំ2019ដែលធ្វើឲ្យក្រុមគ្រួសារជាពិសេសគូស្នេហ៍របស់លោកសោកស្ដាយជាខ្លាំងប៉ុន្តែពេលនេះត្រូវបានតារាចម្រៀងនាងគុនធាដែលជាប្អូនស្រីបានអះអាងថាលោកបានចាប់ជាតិជាថ្មីជាក្មេងស្រីដែលគួរឲ្យស្រឡាញ់ម្នាក់ដែលទើបសម្រាលកាលពី2-3ថ្ងៃមុននេះចាជាការពិតណាស់ប៉ុន្មានថ្ងៃមុននេះនាងគុនធាបានបង្ហោះរូបទារកស្រីម្នាក់ដោយបាននិយាយថាស្វាគមន៍ជាថ្មីនៅក្នុងការចាប់កំណើតម្ដងទៀតរបស់បងប្រុសនាងប្រាក់សកុនមិនដឹងថាជាការឲ្យហេតុបែបណានោះទេទើបបានជាគាត់ច្បាស់ 100% ថាទេរុស្រីម្នាក់នោះគឺជាបងប្រុសរបស់ខ្លួននោះទេតែយ៉ាងណាគាត់ពិតជារំភើបរីករាយខ្លាំងណាស់អរគុណច្រើនប្រិមត្តទាំងអស់គ្នាតេតុងនពរមាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា